ថាភ្នែកគាត់អាកម្មហើយឡើងសរសៃហើយដូចមានអាចភ្នែកតើអាចព្យាបាលដោយរបៀបណាចាយើងអាសាឡើងអាចភ្នែកហើយភ្នែកឡើងសរសៃក្រហមមិននឹងអាសាភ្នែករបស់យើងស្ងួតកាលណាភ្នែករបស់យើងស្ងួតអាសាឡើងអាចភ្នែកឬក៏អ្នកដែលគាត់មានបញ្ហាភ្នែកមញោបចាខ្សោយក៏ហៅខ្សោយបាក់ភ្នែកមញោបហ្នឹងគឺវាមានដឺក្រេរបស់វាទៀតតែបើមញោបចូលដល់5-600អាហ្នឹងគាត់អាសាឡើងអាចភ្នែកឡើងសរសៃក្រហមហើយមួយទៀតអាចភ្នែករបស់យើងពេលយើងយកសលៃត្បាល់តាជីទៅយើងត្បាល់មកតាមអាគល់ភ្នែករបស់យើងឡើងតាយរៀងមានតសៃដូចសក់អាហ្នឹងគឺតាក់ទងនឹងមញោបភ្នែកហ្នឹងវាមានកតាប្រឈមច្រើនបងចាកតាប្រឈមបើសិនជាស្រីអ្នកដែលគាត់ឧស្សាហ៍ប្រើ mascara ប្រើគ្រឿង make up ប្រើអីច្រើនទៅវាប៉ះទៅដល់ភ្នែកវាធ្វើឲ្យភ្នែករបស់យើងស្ងួតទៅវាខ្សោយតែបើយើងបរោះអាចនឹងយើងប្រើភ្នែកច្រើនអាចនៅអាយុរបស់យើងច្រើនអាចរបបអាហារការគេងរបស់យើងឲ្យបានគ្រប់គ្រាន់អាហ្នឹងក៏វាខ្សោយដែរឬក៏តាក់ទងនឹងបញ្ហាសុខភាពរបស់យើងផ្ទាល់តែម្ដងចាអាហ្នឹងខ្ញុំមានជាប្រភេទថ្នាំគ្រាប់លេបបងនេះជាឈុត3មុខអញ្ចឹងខ្ញុំឲ្យលេបជាប្រភេទថ្នាំគ្រាប់3មុខយើងមានច្រើនឈុតទៀតសម្រាប់ភ្នែកតែខ្ញុំលើកមកតែ3មុខហ្នឹងទេសម្រាប់ភ្នែកគឺបងអាចប្រើជាប្រភេទថ្នាំគ្រាប់លេបបើភ្នែកយើងអាសាលកម្មយើងប្រើទៅធ្វើឲ្យភ្នែករបស់យើងត្រជាក់នេះបងខ្ញុំមានប្រភេទ Vivo នេះណា Vivo នេះគឺភ្នែកដែលគាត់ស្ងួតលមាស់លកម្មអានឹងពេលយើងប្រើទៅថ្នាំហ្នឹងពេលយើងប្រើទៅធ្វើឲ្យភ្នែករបស់យើងត្រជាក់ស្រឡះមកវិញចាហើយបើសិនករណីថាអូភ្នែករបស់គាត់មានឡើងសរសៃក្រហមអានេះកូជីនឌីនេះបកកែខ្លាំងមែនតើឡើងសរសៃក្រហមពេលយើងញ៉ាំទៅធ្វើឲ្យសរសៃវ៉ែនណាពួកសរសៃឆ្មាតូចនៅក្នុងភ្នែករបស់យើងក្រាបទៅវិញចាក្រាបទៅវិញឲ្យភ្នែករបស់យើងឡើងថ្លាមកវិញចាហើយបើមានខ្លាញ់កតុយថ្លែនអានឹងក៏ខ្ញុំបូកជាឈុត3មុខអញ្ចឹងយើងយកជាឈុត3មុខអញ្ចឹងទៅវាធ្វើការរួមគ្នាវាធូរឲ្យបានផលលឿនសម្រាប់ភ្នែកស្ងួតភ្នែកក្រហមខ្លាញ់កតុយថ្លែនចាអានឹងយើងប្រើជាឈុតប្រើជាប្រភេទថ្នាំគ្រាប់លេប3 ទៅ 5ថ្ងៃឬក៏មួយសប្តាហ៍ភ្នែកស្ងួតលមាស់លកម្មកាហាយក្រហមចាប់ដើមទទួលបានលទ្ធផលចាបើយើងដឹងថាធូរច្រើនមែនតើអាចចន្លោះពី10ថ្ងៃឬក៏ទៅកន្លះខែភ្នែកយើងចាប់ដើមដឹងថាថ្លាចាប់ដើមដឹងថាស្រឡះចាប់ដើមដឹងថាស្រួលដោយសារយើងញ៉ាំថ្នាំវាផ្ដោតពីកោសិកាបាបភ្នែកពីខាងក្នុងពេលណាដែលខាងក្នុងរបស់យើងព្យាបាលបានល្អប្រសើរហើយទៅខាងក្រៅរបស់យើងដឹងថាធូរឧទាហរណ៍ជាក់ស្ដែងដូចបងគ្រុនផ្ដាសាយអញ្ចឹងដល់ពេលដែលយើងអត់ញ៉ាំថ្នាំយើងមានអារម្មណ៍ថាក្តៅមុខក្តៅមាត់ក្តៅភ្នែកឈឺក្បាលចានៅពេលដែលយើងញ៉ាំថ្នាំទៅវាសម្រួលរាងកាយរបស់យើងឲ្យល្អប្រសើរយើងចាប់ដើមដឹងថាអូរៀងអន់ឈឺក្បាលស្រឡះមុខស្រឡះមាត់អាហ្នឹងក៏ដូចគ្នាដែរបងយើងប្រើថ្នាំលេបនេះគឺវាផ្ដោតពីការស្ដារកោសិកាបាបភ្នែកពីខាងក្នុងភ្នែកស្ងួតចាញ់ពន្លឺចាហើយនឹងផ្ដោតលើការរំលាយសាច់ខ្លាញ់កតុយថ្លែនចាហើយជួយសរសៃបាតភ្នែកចាអញ្ចឹងបងអាចធ្វើការតាក់ទងមកទឹកតុករបស់ខ្ញុំផ្ទាល់ក៏បានឬក៏អាចអេដមក Telegram របស់ខ្ញុំ011928283ចាខ្ញុំនឹងលម្អិតពីគ្រោះជូនបងហើយនឹងប្រាប់ពីការប្រើប្រាស់ហើយនឹងប្រាប់ពីរបៀបដែលយើងប្រើទៅរយៈពេលប្រហែលដែលយើងប្រើជោគជ័យរយៈពេលប្រហែលដែលយើងប្រើទៅបានប្រសិទ្ធភាពចាអរគុណច្រើន